នៅទីបញ្ចប់ការចាញ់ឆ្នោតរបស់លោកដូណាល់ត្រាំនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះមិនមែនជាការចាញ់ឆ្នោតដោយសារតែការបោះឆ្នោតដែលប្រជាពលរដ្ឋអាមេរិកមិនគ្រប់គ្រងឬមានស្រឡាញ់គាត់ទាំងស្រុងនោះទេលោកដូណាល់ត្រាំបានចាញ់ល្បិចកិច្ចការការវាយប្រហារទប់ទល់មកវិញពីសំណាក់អ្នកនយោបាយក្រៅអំណាចនិងក្រុមជនពុករលួយជាច្រើនរូបតែប៉ុណ្ណោះរីឯចំពោះមូលហេតុនោះគឺក្រោយពេលដែលលោកដូណ
ឬក៏មកពីបដិមុខរដ្ឋនោះឡើយរឿងនេះបានធ្វើឲ្យមានការភ័យខ្លាចពីសំណាក់ក្រុមបពុដិមូក្រាតនិងក្រុមបពុរីផាប្លិកខិនជាពិសេសគឺលោកโจไบเดนដែលបានរស់នៅក្រោមម្លប់និងមានអាជីពជាអ្នកនយោបាយអរិយការជាង40 ឆ្នាំមកហើយចំណែកឯកូនប្រុសរបស់គាត់ដែលមានឈ្មោះថា លោកបានទទួលប្រាក់ពីធនាគារចិនដែលគ្រប់គ្រងដោយរដ្ឋាភិបាលចិនចំនួន1000លានដុល្លារសហរដ្ឋអាមេរិកផងនោះដូច្នេះហើយក្រុមអ្នកប្រឆាំងទាំងអស់ត្រូវប្រើគ្រប់ល្បិចកលដើម្បីយកឈ្នះឆ្នោតលើលោកដូណាល់ត្រាំឲ្យតោះតែបានពួកគេមិនត្រឹមតែមានគោលបំណងចង់ឈ្នះឆ្នោតប៉ុណ្ណោះទេពួកគេត្រូវរួបរងគ្នាធ្វើយ៉ាងណាការពារមិនឲ្យដូណាល់ត្រាំអាចឈានជើងត្រឡប់ចូលហើយប្រឡូកជាមួយនឹងនយោបាយទៅថ្ងៃក្រោយទៀតផងស
ក្រោយពេលដែលបានឃើញភាពមិនចុះសម្រុងគ្នារវាងថ្នាក់ដឹកនាំកម្ពុជាកម្ពុជារបស់អាមេរិកបែបនេះប្រទេសមហាអំណាចមួយចំនួននោះបានរុញទូកបណ្ដោយទឹកបង្កើតភាពវឹកវរដើម្បីជួយកម្ចាត់លោកដូណាល់ត្រាំចេញពីអំណាចរីចំណែកឯក្រុមបពុះឌីម៉ូក្រាតវិញក្រោយពេលឃើញកបកម្មវិសម្រុកចូលកំទេចវិមានសភាពីសំណាក់អ្នកគ្រប់គ្រងដូណាល់ត្រាំដែលបានធ្វើឡើងលើថ្ងៃទី 6ដុល្លារដើម្បីបញ្ចេញកំហឹងតាមកម្ចាត់លោកដូណាល់ត្រាំ។បើទោះបីជាមិនត្រឹមត្រូវស្របតាមច្បាប់និងរបៀបវារៈក៏ដោយក៏ក្រុមបពុះឌីម៉ូក្រាតបានថ្កោលទោសលោកដូណាល់ត្រាំជាបន្តបន្ទាប់។លុះមកដល់ថ្ងៃទី 11ខែមករាឆ្នាំ2026ក្រុមហ៊ុន ធំៗជាច្រើនដែលមានការលំអៀងទៅបពុះឌីម៉ូក្រាតមានក្រុមហ៊ុន ពួកគេភ្លេចអអំពើអាក្រក់រាល់ទង្វើកបកម្មហឹង្សារបស់ក្រុមបពុះឌីម៉ូក្រាតដែលបានវាយកំទេចដល់ផ្ទះសម្បែងនិងអគាររុកស៊ីអស់ជាច្រើនខ្នងព្រមទាំងបានដុតបំផ្លាញវត្ថុតាងចាប់ទាក់ទងជាមួយនឹងប្រវត្តិសាស្ត្ររបស់សារ៉ាត់អាមេរិកនៅក្រោមវិងដូននៃពាក្យថារោគយុតិធម៌ជួនលោកចយផ្លយដែលជាជនជាតិអាមេរិកស្បែកខ្មៅហើយដែលបានស្លាប់ក្រោមស្នាដៃប៉ូលីសកាលពីថ្ងៃទី 7ខែឧសភាឆ្នាំ 2020ជុំវិញការប្រកាសបិទអា
និង Twitter បានបិទ account អ្នក control Donald Trump អស់ជាង 22 លាន ជាបន្តបន្ទាប់ ជិត 1 ឆ្នាំ រួច ទៅហើយ ជាពិសេស គឺ អ្នក បញ្ចេញ មតិ ដែល មាន ការ ចាប់ តាក់ទង ជាមួយ នឹង អំពើ ពុក រលួយ របស់ Joe Biden និង មតិ ប្រឆាំង ជាមួយ នឹង គោល នយោបាយ របស់ បក Democrat ផុសតាំង ជាក់ ស្ដែង មាន video ឬ ក៏ រូបភាព ដែល ត្រូវ បាន បើក កកាយ ស្ដី អំពី អំពើ ពុក រលួយ របស់ លោក Joe Biden ជាមួយ នឹង ប្រទេស Ukraine ឬ ក៏ អំពើ ពុក រលួយ របស់ កូន ប្រុស របស់ លោក ដែល មាន ឈ្មោះ ថា Hunter Biden ជាមួយ នឹង ប្រទេស ចិន ត្រូវបានលុបបំបាត់ដោយក្រុមហ៊ុន Google, YouTube, Facebook និង Twitter. ចុងក្រោយការលាបពណ៌ទៅលើលោក Donald Trump ថាមិនព្រមចាកចេញពីអំណាច ឬក៏នៅក្រៅអំណាច ឬក៏ជាមនុស្សមិនល្អ ត្រូវបានធ្វើឡើងជាង 4 ឆ្នាំរួចទៅហើយ រីឯជំវិញការលាបពណ៌ ថាលោក Donald Trump មិនព្រមផ្ទេរអំណាចវិញនោះ ការពិតនៅពីក្រោយខ្នង រដ្ឋាភិបាលរបស់លោក Donald Trump មានទំនាក់ទំនងនិងបានរួមសហការគ្នាជាមួយនឹងក្រុមលោក Joe Biden ដើម្បីផ្ទេរអំណាចចាប់តាំងពីចុងខែធ្នូឆ្នាំ 2020 រួចទៅហើយ អ្វីដែលនៅសេសសល់គឺជាការទាមទារពីសំណាក់ក្រុមអ្នកគ្រប់គ្រងលោក Donald Trump ទី 1 គឺជាការទាមទាររកសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិ ដែលបានចែងនៅក្នុងវិសោធនកម្មដំបូងនៃរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិក ពីព្រោះពួកគេយល់ឃើញថា សិទ្ធិសេរីភាពរបស់ខ្លួនត្រូវបានគាបសង្កត់ពីសំណាក់ក្រុមអ្នកនយោបាយមកពីបក្ដេមូក្រាត ដែលបានរួមសហការគ្នាជាមួយនឹងក្រុមហ៊ុន ធំៗ ដូចជា Google, YouTube, Facebook និង Twitter ជាដើម ទី 2 គឺជាការទាមទារឲ្យមានការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតនៅតាមរដ្ឋមួយចំនួនដែលពួកគេយល់ឃើញថាមានភាពមិនប្រក្រតី
សហរដ្ឋអាមេរិកមានប្រព័ន្ធបោះឆ្នោតជ្រើសតាំងនិងការគ្រប់គ្រងមិនមែនស្របទៅតាមប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យដូចប្រជាពលរដ្ឋខ្មែរជាច្រើនរូបបានដឹងឮនិងបានយល់ឃើញនោះទេប្រទេសមួយនេះបានកាន់លទ្ធិឬក៏របបរដ្ឋធម្មនុញ្ញសាធារណរដ្ឋនិងសេដ្ឋកិច្ចមូលធននិយមផុសតាំងជាក់ស្ដែងរដ្ឋការតាក់តែងរដ្ឋធម្មនុញ្ញរបស់ប្រទេសមួយនេះរួមទាំងរដ្ឋធម្មនុញ្ញតាមរដ្ឋនីមួយៗដែលរួមទាំងអ
បើតាមឯកសារដែលបានសរសេរបរិយាយដោយសមាជិកអ្នកបង្កើតរដ្ឋធម្មនុញ្ញសម្រាប់សហរដ្ឋអាមេរិកដំបូងគាត់បានបញ្ចូលអំពីការយល់ឃើញរបស់គាត់ថាប្រជាធិបតេយ្យនាំឲ្យប្រជាជននិងអ្នកកាន់អំណាចមានអំណាចខ្លាំងពេករាជអំណាចឯកសារធារណរដ្ឋវិញវាត្រូវបានគ្រប់គ្រងដោយច្បាប់ហើយមិនមែនជាការជិះជាន់